នឹងខាងត្រកូលអូសាគីពីររូបកំពុងតែក្រងខ្សែក្រវាត់ kickboxing លំដាប់ពិភពលោកនៅសង្វៀនរីកើតនៅក្នុងត្រកូលតែមួយកីឡាករកាស ुकी អូសាគីនិងកីឡាករកូគីអូសាគីជាអ្នកស្រឡាញ់ក្បាច់គុណប្រដាល់ដូចគ្នាបងប្អូនពីរនាក់កំពុងតែក្រងខ្សែក្រវាត់ kickboxing នៅសង្វៀនរីរបស់ប្រទេសជប៉ុនកាលពីពេលថ្មីថ្មីនេះកីឡាករ Kasuki Osaki ដែលជាបងប្រុសបង្កើតការនៅថ្ងៃទី28ខែសីហាឆ្នាំ1996ជាម្ចាស់ខ្សែក្រវាត់ R Super Fight Weight បច្ចុប្បន្នរូបគេកំពុងតែឈរនៅចំណាត់ថ្នាក់លេខ1ពិភពលោកដែលជាក ලා ករប្រដាល់ Kickboxing ល្អបំផុតនៅក្នុងប្រភេទទម្ងន់53គីឡូក្រាមត្រៀមរៀបចំឡើងដោយ Bayon Kicks គណៈត្រារបស់កាស៊ូគីអូសាគីគិតចាប់តាំងពីឆ្នាំ2019ដល់ឆ្នាំ2024គឺឆ្លងកាត់បដិសត្តលើសសងវិញ្ញាណ21លឺកគឺឆ្នេះ20លឺកនិងចាញ់តៃ1លឺកគុតគឺចាញ់កីឡាករជប៉ុនតូគីតាមូរូនៅក្នុងកម្មវិធី Risk World Series 2023ចុំទី2កាលពីថ្ងៃទី26ខែសីហាឆ្នាំ2023 កីឡាករដែលជាអ្នកប្រដាល់មួយរូបមានប៉តពិសត់មិនធម្មតារូបនេះធ្លាប់ឈ្នះខ្សែក្រវាត់ WMC Japan Five Weight នៅឆ្នាំ2017ហើយឆ្នាំបន្ទាប់រូបគេបានឈ្នះខ្សែក្រវាត់ LPNG Five Weight នៅក្នុងសង្វៀន Lumini ដែលរៀបចំឡើងដោយប្រទេសជប៉ុនហើយនៅឆ្នាំ2018កាស៊ូគីអូស ਾਕ ីបានចាប់ផ្ដើមប្រឡូកនៅក្នុងការប្រកួតលក្ខណៈ kickboxing ឡើងវិញ ដោយរូបគេទទួលបានចំណាត់ថ្នាក់លេខ2នៅក្នុងកម្មវិធី King of the Knockout របស់ប្រទេសជប៉ុនបាទអញ្ចឹងកម្មវិធី King of Knockout នេះបងប្អូនប្រិយមិត្តណាធ្លាប់មានក ලා ករមកប្រកួតនៅទឹកដីប្រទេសជិនច័កកម្ពុជាយើងដែរអញ្ចឹងបងប្អូនប្រកបជាបានស្គាល់ហើយគេធ្លាប់ឈ្នះក ලා ករ Aim Suthi ទៀតផងនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2020រូបគេបានចូលរួមប្រកួតនៅសង្វៀនរិះលើកដំបូងពេលនោះរូបគេបានទទួលបាននៅខ្សែក្រវាត់រិះ Super Fight Weight ទម្ងន់53គីឡូក្រាមក្រោយឈ្នះកីឡាករតូគីតាមរុះដោយពិន្ទុនៅឆ្នាំ2023រូបគេបានឈ្នះឆ្នះក្រវាត់ ISAK បាទឆ្នះឆ្នះក្រវាត់ ISAK Original Rule World Five Weight ហើយកីឡាករកូគីអូសាគីដែលជាប្អូនបងកើតទៅមានវ័យ24ឆ្នាំប៉ុន្តែបើនិយាយពីសមត្ថភាពមិនចាញ់បងប្រុសប៉ុន្មានឡើយរូបគេបានប្រកួតសរុបចំនួន14លើក ក្រោយចាប់តាំងពីចាប់ដើមប្រគួតនៅក្នុងអាជីពនៅឆ្នាំ2020មកគឺគេឈ្នះ12លើកស្មើ1លើកនិងចាញ់1លើកកីឡាកររូបនេះមានជំនាញប្រដាល់ kickboxing និងសេរីកាលពីវ័យ14ឆ្នាំកីឡាករកុកគីបានឈ្នះខ្សែប្រវັດមួយថៃ Windy Super 5 weight ទម្ងន់40 kg កាលពីឆ្នាំ2013ក្រោយមករូបគេបានឈ្នះកីឡាករជប៉ុន Asato Ka Kaka ឆ្នាំ2014 រូបគេបន្តឈ្នះខ្សែក្រវ៉ាត់ All Japan ជា Kicks នៅក្នុងប្រភេទទម្ងន់48គីឡូក្រាមបន្តមករូបគេបានឈ្នះកីឡាករ Hitoki His Hinuma នៅឆ្នាំ2015កីឡាករ Osaka បានឈ្នះជើងឯក J Network All Japan Alex Winner នឹង Speed Hits World នៅក្នុងប្រភេទទម្ងន់53គីឡូក្រាម នៅឆ្នាំ2018រូបគេបន្តឈ្នះសੈក្រវាត់ J Network Super Five Weight ក្រោយឈ្នះកីឡាករ Satoshi Katashima នៅឆ្នាំ Sakurai WMC Japan Super Five Weight នៅឆ្នាំ2021 Kosaki បន្តឈ្នះសੈក្រវាត់ BOM បានធ្វើម្ពៃ Weight នៅក្នុងការប្រកួត Battle of 1 Thai នៅឆ្នាំ2023រូបគេបានឈ្នះសੈក្រវាត់ Riz ជាលើកដំបូងពីរនាក់នេះបានឈ្នះកីឡាករ Juko Kato នៅក្នុងកម្មវិធី Super World ឆ្នាំ2023នៅជុំទី2ក្រោយគេប្រឡូកនៅ Sengvinri ចាប់តាំងពីឆ្នាំ2019មកអញ្ចឹងបងប្អូនត្រកូល Osaka ពីរអ្នកនេះសុតសឹងតែជាម្ចាស់ខ្សែប្រវត្តិនេះដូចគ្នាហើយមានប្រវត្តិនឹងបົດពិសោធន៍ល្អខ្លាំងមែនទែនទាំងនៅវ័យក្មេងគូបញ្ជាក់ឲ្យដឹងផងដែរថានៅ Sengvinri មានឈ្មោះពេញហៅថា Real Impact Spot Entertainment គឺជាក្រុមសត្វសាយប្រដាល់ kickboxing របស់ជប៉ុនដ៏ល្បីមួយដែលមានមូលដ្ឋាននៅទីក្រុងតូក្យូល្បីទូទាំងពិភពលោកបាទបងប្អូនប្រិយមិត្តឃើញថាពិតជាខ្លាំងមែនទែនបងប្អូនគេទាំងពីរនេះនេះនៅក្នុងត្រកូលអូសាគីនេះហើយក៏ subset ចេកក ਲਾ ករលំដាប់ពិភពលោកផងដែរហើយបច្ចុប្បន្ននេះក៏កំពុងតែឈរឈ្មោះនៅលិរៀងទី1ផងដែរសម្រាប់ប្រចាំសប្តាហ៍នេះបាទអរគុណច្រើនជម្រាបលា